នេះគឺជាសកម្មភាពនៃការធ្វើជីកំប៉ុស្តរបស់និស្សិតជំនាញសិក្ខាសាស្ត្រនៃសាកលវិទ្យាល័យជាតិមានជ័យដោយពួកយើងដំបូងហ្នឹងគឺមានជាការទៅយកជីអង្កាមពីរោងម៉ាស៊ីនដើម្បីយកមកដល់សាលាហ្នឹងគឺមានជាការដេរផងអីផងកយន្តដឹកទៀតចាគឺមានគ្រប់សពដោយគឺដោយសារតែសមាជិកពួកយើងគឺមានច្រើនអញ្ចឹងយើងត្រូវការយកកយន្តដឹកនេះគឺជាអង្កាមដែលពួកយើងបានច្រកហើយគឺលើកទៅសាលាហើយដល់គ្នាហើយនេះគឺជាថ្ងៃទី2ផងដែរដែលយើងទៅយកជាប្រភេទអាចគោដូចអាចក្របីអីចឹងទៅដើម្បីមកធ្វើជាប្រភេទជីកប៉ោដែលវាជាសារៈសំខាន់ខ្លាំងមែនទែនតែពួកយើងចេញពីសាលាគឺម៉ោង7ដើម្បីទៅយកវាហើយនេះគឺជាសកម្មភាពគឺជាម៉ូតូហួសផ្លូវដល់គ្នាគឺយើងប្រាប់ឲ្យបកមកវិញហើយយកពេលថាគិតមកវិញហើយគឺចិត្តជីកប្រហុយយកបដៃហើយពួកយើងគឺនៅពីក្រោយគឺហើយដែរចំណែកហើយនេះគឺសកម្មភាពដែលយើងពងតែច្រកដើម្បីយកទៅសាលាគ្នាគឺមានជាការវល់ខ្លាំងមែនតើមើលទៅសកម្មភាពក៏ដឹងដែរមានគ្រប់សពតិចទៀតមានអីស៊ូមណោះគ្នាមើលញ៉ាអ្នកសាច់បដ ாய் ណាគ្នាគឺចង់បានអីគឺបានដឹងតែម្ដងជំនាញនេះគឺសប្បាយខ្លាំងហត់ក៏ខ្លាំងដូចគ្នាបន្ទាប់ពីនេះហើយយើងក៏បានញ៉ាំអីតិចតួចក៏យើងក៏បានញ៉ាំចានគេចាមានជាការប្រព្រឹត្តគឺជាអ្នកលៀងដែលគាត់មុននឹងក៏បានធ្វើអីអស់ហើយពេលលៀងហើយហ្នឹងពួកគាត់មានកម្រងទៅចាប់ត្រីភាសាទៅគេមានកំណស្រាប់ហើយតែគេមានបានចាប់ទេគឺនេះកមុតបលាមុតអីផងហើយដើរមានពាក់ស្បែកជើងទៅលោកព្រះយមែនហើយចាំមើលដើរទៅតាក់ជាមួយនឹងអាឈើនោះទៀតមានគ្រប់សពហើយយល់ហើយគឺមានថាខ្ញុំសើចតាំងពីជិះមករហូតដល់ទៅដែរទៅមកវិញខ្ញុំសើចទៀតហើយនេះយើងក៏សកម្មភាពជិះមកវិញតើបានដល់សាលាទេគឺចូលកាហ្វេចាផាយសិនណាគឺមានជាការក្តៅយើងចង់ផឹកអស់គ្នាហើយយើងក៏មានជាការជាមួយចាផាយផ្ទាល់ផងដែរវាគឺជាមានគ្នាសម្រាប់គឺយល់ណាគឺពួកយើងសាឡសដល់ដល់ទៅទៅសើទៅសើទៅហើយគឺសើហើយពីនោះគឺយើងបានទៅចូលកញ្ចក់អង្គុយលេងតិចដើម្បីសម្រាប់ទេព្រោះអីវាមិនក្តៅដែរដល់គ្នាចាពេលនេះគឺដូចម៉ែអឺកូនអញ្ចឹងដល់គ្នាច្រឡំដូចម៉ែកូនមែនដល់គ្នាគឺលក្ខណៈថាដូចកូនកំពុងតែទាលុយឪអញ្ចឹងឪអត់ឲ្យអីយើងចាញ់កំពុងទៅណាចាញ់ពីកន្លែងកាហ្វេចំហាយដើម្បីយកជីហ្នឹងគឺទៅដាក់សាលាចាខ្លាចចាំយូរហ្នឹងលោកគ្រូថាឲ្យលើហើយនៅនេះគូមានថាញ៉ៃញ៉ៃខ្លាំងមែនទែនអ្នកគ្រូមើលទៅហើយចាគឺកញ្ញាម្នាក់នេះស្អប់ការរងចាំគឺចាំកយន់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 យូរពេកគឺគាត់ដើរតែមុនថាបើចាំយូរជាងហ្នឹងគាត់អាចប្រហែលជាដើរដល់សាលាហ្មងយូមែនណាតែគេខ្ជូតខ្លាំងណាស់មួយចាំងគេដើរអញ្ចឹងណាគ្នាមិនទាលុយឪអត់បានចង់ចង់ដើរទៅផ្ទះឪខឹងឪដែរហើយឡើយយើងមកដល់សាលាហើយដោយមានការ sponsor ជាដូងអញ្ចឹងណាកញ្ញាម្នាក់គិតពុះទៅប៉ះដូងស្អុយក៏អត់បានញ៉ាំដែរហើយនេះគឺជាសកម្មភាពនៅពេលដែលលោកគ្រូក៏មិនដល់ក៏បានប្រើពួកយើងធ្វើនៅនឹងខ្ជូងអង្កាមណាគ្នាដែលវាល្អមែនទែនសម្រាប់ធ្វើជីកំប៉ុស្តហើយនេះក៏ចាប់ដើមលាយប្រភេទអាចគោហើយនិងអាចក្របីដើម្បីធ្វើជាប្រភេទជីកំប៉ុស្តហើយបន្ទាប់ពីហ្នឹងមកគាត់ក៏បានប្រាប់ឲ្យពួកយើងលាយជាមួយទឹកនិងស្កររងូដើម្បីយកទៅស្រោចទៅលើនឹងប្រភេទអាចលើអាចគោនិងអាចក្របីហ្នឹងណាគ្នាហើយក្នុងហ្នឹងដែរក៏យើងមានដាក់ជាប្រភេទបន្លែសរីរាង្គអីលលួយលួយអីចឹងទៅដើម្បីវាបង្កើតជាប្រភេទជីល្អផងដែរ។